មាន solo ខ្នាតមកតកន្លះបាទលំដាប់ប្រយុទ្ធប្រយុទ្ធណាបងបាទវាមានយីហោរបស់ AE ជាមួយនឹង DV បាទមកធ្វើការបង្ហាញបាទអញ្ចឹងប្រភេទអស់នេះគឺសិតតែលំដាប់ប្រយុទ្ធធំធំហើយហើយសលេងរបស់វាសិតតែខ្លាំងខ្លាំងបាទវាឲ្យស៊ូជាមួយនឹងកម្លាំងខ្លាំងខ្លាំងដែលយើងលេងជាមួយនឹងសាប់ឡានដែលគេរៀបជាឈុតជាឈុតឡាញអរ៉េ2គ្រាប់2គ្រាប់3ទឹក4ទឹកអីគឺបងប្អូនអាចលេងជាមួយនឹងពួកវានេះបានព្រោះកម្លាំងរបស់វាគឺទប់ទល់បានហើយខ្លាំងជះបានឆ្ងាយខ្លាំងល្អបាទហើយសំឡេងទៀតក៏ព្រោះដែរបាទអញ្ចឹងប្រភេទ ដំបូងគេនេះគឺ AE បងប្អូនមើលអឺគូតរបស់វាទៅប្រភេទនេះគឺក្រុម inox ខាងក្រៅហើយគូតធំហើយមេដៃរបស់វាក្រាស់ធ្ងន់បាទធ្ងន់មែនតើណាបងប្អូនបាទកឡាតវាប៉ុនវាគឺធំបាទកឡាតធំបាទចំោះស្រួចបាទຂະຫນាតមកតកន្លះអញ្ចឹងប្រភេទនេះគឺប្រើសំឡេងចេញស្អាតហើយប្រើធន់បាទនឹងការលេងខ្លាំងខ្លាំងហើយមួយទៀតគឺ DV បងប្អូនក៏ស្គាល់ហើយ DV គឺ brand លំដាប់មួយដែលបងប្អូននិយមប្រើដូចគ្នាបាទប្រភេទនេះគឺចំោះរបស់វាអឺគេហៅផ្លេចហើយបាទចឹងវាអត់ចំោះស្រួចទេបាទຂະຫນាតបាត់ទឹកកន្លះដូចគ្នាហើយតកតងជាមួយនឹងគូតរបស់វាក៏ធំដូចគ្នាដែរហើយក្រុម inox បាទបងប្អូនគាត់ថារសនិយមបងប្អូនចូលចិត្តបែបសម្លេងរបស់ DV បងប្អូនយក DV បងប្អូនស្រឡាញ់ AE យក AE បាទប្រភេទពីរនេះគឺសិតតែលំដាប់គុណភាពដូចគ្នាបងប្អូនបាទប៉ុន្តែ AE ធ្ងន់ជាងបងប្អូនចាប់វាធ្ងន់ជាងតិចដែរបាទវាចំោះវាស្រួលនេះដូចប្រហែលគ្នាបាទអញ្ចឹងប្រភេទនេះគឺសិតតែ solo ល្អល្អបាទសម្រាប់ຂະຫນាតមកទឹកកន្លះហើយវ៉ាន់សុតតែម្ដងអត់មាន copy មកពីណាទេអញ្ចឹងបងប្អូនដែលត្រូវការអាចតាក់ទងកំងបានយើងមានពីរទឹកមួយទឹកកន្លះសិតតែបានល្អល្អគឺយើងមានច្រើនបាទតាមលំដាប់បងប្អូនចង់បានបាទត្រូវការបងប្អូនតាក់ទងមកបានអរគុណ។